ជំរាបសួរលោកគ្រូនាយកលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់ជាទីគោរពនេះខ្ញុំឈ្មោះសុធាស្មាវតីជាសិស្សរដ្ឋទី4កនៃសាលាអន្តរជាតិស្កាឡាសាខាទឹកថ្លាអ្នកគ្រូបង្ហាត់បង្រៀនខ្ញុំឈ្មោះច័ន្ទធីរីថ្ងៃនេះខ្ញុំបានលើកមេសូតបទពី7ចំណងជើងសារៈប្រយោជន៍នៃទឹកទឹកជាភាវៈមានតម្លៃប្រលងាយយំថ្ងៃខ្វាំងមិនបានបគួរសំអាតលុបលាងប្រានធ្វើឲ្យបរិស្ថានយើងល្អជាងមនុស្សសានរុក្ខជាតិផងទាំងឡាយបានរួមក្រុមកាយយ៉ាងប្រចាំងទឹកសាបទឹកប្រៃទួងជ្រៅរាងចិញ្ចឹមរូបអ្នករៀងរាល់ថ្ងៃដូច្នេះតាំងព្រាមថ្លៃលើសពេញទ្រប្រានកុំភ្លេងអនាម័យសម្អាតបន្សុទ្ធហើយកែច្នៃប្រាក់ដោយសំចៃជានិរន្តរ៍ជាចុងក្រោយនេះខ្ញុំសូមអរគុណលោកគ្រូនាយកលោកគ្រូអ្នកគ្រូនិងសិស្សនិស្សិតទាំងអស់ដែលបានចែកចំណាយពេលវេលាដ៏មានតម្លៃមកស្ដាប់ការបកស្រាយបទពី7របស់នាងខ្ញុំសូមអរគុណ។